ពលករខ្មែរដែលទៅធ្វើការនៅប្រទេសកូរ៉េខាងត្បូងនាថ្ងៃទី2ខែតុលានេះបានរួមគ្នាមកធ្វើបាតកម្មនៅកណ្ដាលទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងពួកគាត់ស្កាត់មកពីទីជិតទីឆ្ងាយអ្នកខ្លះសុកចិត្តសម្រាប់ពីការងារមួយថ្ងៃដោយសុកចិត្តបាត់បង់ប្រាក់កម្រៃដើម្បីមកចូលរួមបាតកម្មនេះអ្នកឆ្លើយឆ្លងព័ត៌មានអាស៊ីសេរីលោកជុនច័ន្ទបុត្របានធ្វើដំណើរទៅទីក្រុងសេអ៊ូលមានសេចក្តីរាយការណ៍ផ្ទាល
ានបញ្ចប់ទៅនៅប្រមាណម៉ោង4រសៀលម៉ោងនៅទីក្រុងស៊ីអ៊ូលគឺត្រូវនឹងម៉ោងប្រមាណ2រសៀលម៉ោងនៅប្រទេសកម្ពុជាបាតុករមួយចំនួនធំស្កាត់មកពីតំបន់ឆ្ងាយឆ្ងាយខ្លះចេញដំណើរមកតាំងពីល្ងាចថ្ងៃសៅរ៍ខ្លះទៀតភ្ញាក់ពីព្រលឹមឡើងជិះរថភ្លើងឬរថយន្តក្រុងធ្វើដំណើរមកចូលរួមបាតុកម្មនេះនៅទីក្រុងសេអ៊ូលចាអរទេបានសម្រាប់ទេបងគាត់ចេញមកទាំងយកតែម្ដងតាំងពីម៉ោង1យប់ហើយម្ដងនេះគឺអញ្ចឹងសូមសំណូមពរនៅប្រមាណជាម៉ោង12ថ្ងៃត្រង់នៅពេលដែលបាតុករប្រមាណជា200នាក់បានមកដល់ទីតាំងហើយបាតុកម្មក៏ចាប់ផ្ដើមឡើងក្នុងការធ្វើបាតកម្មនេះបាតកោមានការទៀមទីពីរជាសំខាន់ទី1សូមរដ្ឋាភិបាលកម្ពុជាដោះលែងលោកកឹមសុខាដែលរដ្ឋាភិបាលចាប់ឃុំឃាំងដោយចោទប្រកាន់ថាលោកក្បត់ជាតិនិងទី2ពួកគាត់ចង់ឲ្យមានការរៀបចំចុះឈ្មោះបោះឆ្នោតនិងរៀបចំការបោះឆ្នោតនៅក្រៅប្រទេសដែលអនុញ្ញាតឲ្យពួកគាត់អាចចូលរួមចុះឈ្មោះនិងបោះឆ្នោតពីក្រៅប្រទេសបានបាតកោមួយរូបឈ្មោះស៊ីថាដែលធ្វើដំណើរមកពីតំបន់ខ្វាងជូតូយឹងមានប្រសាសន៍ថាការដែលលោកខំស្កាត់មកចូលរួមនៅពេលនេះមកពីលោកចង់ឲ្យមានការផ្លាស់ប្ដូរស្ថានភាពនៅក្នុងមាតុភូមិកំណើតរបស់លោកខ្ញុំទៅមកដល់មកស្ទូមិញដែរផឹកឡើងចេញមកម៉ោង9បាទប្រហែលនេះដែរខ្មែរយើងធ្វើការនៅនោះអូនៅនោះខ្មែរយើងប្រហែលជា7-8នាក់ដែរបងបាទ7-8នាក់នឹងមកបានម៉ែនាក់អូមកបានប្រហែលជា3-4នាក់ទេបាទពាក់កណ្ដាលដែរវាសំខាន់ប៉ុណ្ណាដែរក្នុងការមកធ្វើបាតកម្មថ្ងៃនេះបាទសំខាន់ណាស់បាទសម្រាប់ប្រជាពលរដ្ឋខ្មែរយើងទី1នៅក្នុងការដែលយើងរាល់ថ្ងៃយើងឃើញជាក់ស្ដែងនៅប្រទេសកម្ពុជាយើងគឺមានការគៀបសង្កត់បិទសិទ្ធិប្រជាពលរដ្ឋទាំងអស់បាទហើយមកនេះគឺឆន្ទៈគឺមានការឈឺចាប់ដែលប្រទេសខ្មែរយើងបិទសិទ្ធិបាត់ទាំងអស់សម្ប័យតបច្ចុប្បន្នថ្មីថ្មីនេះគឺចាប់អាយដាមកឹមសុខាអ្នកស្រាហាជាតិមួយចំនួនហើយជាពិសេសបាត់ព័ត៌មានឯករាជ្យដូចជាវិទ្យុអាស៊ីសេរីវិទ្យុ VOA ឬក៏ព័ត៌មានដែលឯករាជ្យផ្សេងផ្សេងហើយអញ្ចឹងក្នុងនាមខ្ញុំជាប្រជាពលរដ្ឋនិងបងប្អូនទាំងអស់មានការឈឺចាប់ហើយចង់បានឲ្យរដ្ឋាភិបាលធ្វើម៉េចឲ្យលទ្ធិប្រជាធិបតេយ្យយើងនឹងរស់ឡើងវិញគឺបើកសិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋក្នុងការបញ្ចេញមតិផ្សេងផ្សេងបាទក្រៅពីចង់ឲ្យមានការដោះលែងលោកកឹមសុខានិងទាមទារសិទ្ធិបោះឆ្នោតបាតុករមួយចំនួនក៏ទាមទាររដ្ឋាភិបាលអនុញ្ញាតឲ្យវិទ្យុឯករាជ្យមួយចំនួនមានវិទ្យុអាស៊ីសេរីវិទ្យុសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុសំឡេងប្រជាធិបតេយ្យ VOD អាចផ្សព្វផ្សាយបានឡើងវិញនៅកម្ពុជាអ្នកផ្ដួចផ្ដើមឲ្យមានបាតុកម្មនៅថ្ងៃនេះគឺលោកយឹមស៊ីណុនលោកមានប្រសាសន៍ថាលោកបានសរសេរលិខិតអញ្ជើញឯកអគ្គរដ្ឋទូតខ្មែរលោកឡុងឌីម៉ងឲ្យមកចូលរួមស្ដាប់សាររបស់បាតុករនីឱកាសនេះដែរតែលោកមិនបានទទួលការឆ្លើយតបមកវិញឡើយអ្វីត្បិតតែលោកឯកអគ្គរដ្ឋទូតមិនបានមកចូលរួមក៏ដោយចុះលោកបានផ្ដល់បទសម្ភាសដល់បណ្ដាញផ្សព្វផ្សាយចំណុះឲ្យរដ្ឋាភិបាលនៅក្រុងភ្នំពេញថាអ្នកចូលរួមក្នុងបាតុកម្មមានតិចតួចគឺប្រមាណជា200នាក់គឺតិចជាងពិធីជប់លៀងដែលលោករៀបចំឡើងក្នុងថ្ងៃជាមួយគ្នានេះទៅទៀតបណ្ដាញផ្សព្វផ្សាយ Fresh News ក៏បានចុះផ្សាយរូបភាពបាតុកម្មដែលប្រហែលជាគេលួចថតពីអគារខ្ពស់មួយបង្ហាញឲ្យឃើញបាតុករមួយចំនួនតូចពេលដែលគាត់ទើបបានមកដល់កាលពីព្រឹក Fresh News ក៏បានផ្សព្វផ្សាយថាបាតុកម្មនេះដឹកនាំដោយខ្ញុំបាទផងដែរអ្វីត្បិតតែអាកាសធាតុមិនសូវអំណោយផលដោយមានភ្លៀងធ្លាក់ខ្លះខ្លះក៏ដោយបាតុករក៏មិនរំសាយឡើយពួកគាត់នាំគ្នាបាំងឆ័ត្រហើយឈរស្ដាប់សារទាំងកណ្ដាលភ្លៀងបាតុករដទៃទៀតដែលមកពីទីឆ្ងាយឆ្ងាយក៏បានមកដល់ជាហូហែហើយចំនួនក៏កាន់តែកើនកុះកអ្នកដឹកនាំបាតុកម្មលោកយឹមស៊ីណុនសង្ឃឹមថាការទៀមទីរបស់បាតុករនេះឱកាសនេះអាចនឹងលឺដល់អ្នកទាំងឡាយណាដែលឈឺឆ្អែលចំពោះបញ្ហាកម្ពុជានិងលឺដល់រដ្ឋាភិបាលក្រុងភ្នំពេញផងដែរដូចយើងបានប្រកាសព័ត៌មានស្រាប់ទី1ចំណុចសំខាន់របស់យើងគឺយើងទៀមទីឲ្យមានការដោះលែងលោកប្រធានគណៈសុខាដើម្បីឈានទៅរកការបោះឆ្នោតមួយដែលអាចទទួលយកបានទាំងសងខាងមានថាភាគីទាំងសងខាងយើងត្រូវប្រកួតប្រជែងគ្នាទៅតាមរបៀបជាតបដៃបោះឆ្នោតដោយយុត្តិធម៌ត្រឹមត្រូវត្រូវមានប្រមុខបកប្រឆាំងមួយដើម្បីដឹកនាំនៅបកប្រឆាំងម្ខាងទៀតយើងអាច
គិតសង្កត់ឬក៏ដាក់សម្ពាធឲ្យពួកគាត់មានតែយើងចោកដៃគាត់ឲ្យគាត់ឡើងវាយជាមួយនឹងអ្នកដែលកីឡាករដែលកំពុងត្រៀមខ្លួនរួចជាស្រេចនោះខ្ញុំគិតថាវាមិនអាចជារឿងមួយដែលទទួលយកបានទេហើយជាពិសេសបងប្អូននៅក្នុងប្រទេសកូរ៉េក៏ដូចជានៅក្រៅប្រទេសស្ទីមទីឲ្យមានសិទ្ធិបោះឆ្នោតនៅក្រៅប្រទេសកត្តាសំខាន់នេះគឺខ្ញុំគិតថាបងប្អូននៅក្រៅប្រទេសគាត់ចង់បោះឆ្នោតគាត់ចង់បង្ហាញអំពីឆន្ទៈរបស់គាត់ដើម្បីព្រឹកជើងអត្តនំថ្មីដូច្នេះទេរដ្ឋាភិបាលលោកហ៊ុនសែនគាត់គួរតែមានភាពក្លាហានក្នុងការផ្ដល់នូវសិទ្ធិពេញលេញគឺថាកម្លាំងរបស់គាត់នៅក្រៅប្រទេសក៏មានកម្លាំងខាងប្រឆាំងឬសង្គមស៊ីវិលនៅក្រៅប្រទេសក៏មានដូច្នេះខ្ញុំគិតថាវាជារឿងមួយល្អសម្រាប់ប្រព័ន្ធសាខាខ្មែរបើមិនអាចស្នើមកធ្វើយ៉ាងបានបាទប្រជាពលរដ្ឋគាត់ទាមទារឲ្យមានសិទ្ធិសេរីភាពក្នុងសង្គមមួយដែលរស់នៅឲ្យមានទីផ្លាច់ទៅលើគាត់យើងអត់ចង់ឲ្យមានតែគ្រួសាររបស់លោកហ៊ុនសែនដែលគាត់មានសិទ្ធិមានសេរីភាពមានបានតែខ្លួនគាត់ហើយរីឯក្រុមពលរដ្ឋដទៃទៀតរស់នៅក្រលំបាកវេទនាដូចនេះខ្ញុំជឿថាពលរដ្ឋខ្មែរមិនអាចទទួលបានទេហើយតាមទស្សនវិជ្ជាថ្ងៃនេះខ្ញុំជឿថាអាចជាសារមួយដ៏សំខាន់សម្រាប់ផ្ដល់ទៅរដ្ឋាភិបាលខ្មែរក៏ដូចជាពិភពលោកបានដឹងឮហើយជាពិសេសពលរដ្ឋខ្មែរដែលរស់នៅក្រៅប្រទេសគឺនឹងបន្តលើកក្រោកចូលបន្ថែមទៀតទន្ទឹមនឹងក្រុមរបស់ស៊ីណនពលករខ្មែរនៅកូរ៉េនេះធ្វើបាតកម្មនេះនៅឯប្រទេសកម្ពុជានោះវិញមានគណៈបក២ហើយគឺគណៈបកយុវជនកម្ពុជាហើយនៅគណៈបកហ្វុនស៊ីពេចកំពុងតែដាក់ពាក្យបណ្ដឹងទៅតុលាការដើម្បីឲ្យរំលាយគណៈបកសង្គ្រោះជាតិចោលដែលហេតុថាមេគណៈបកហ្នឹងកំពុងតែជាប់ការចោទប្រកាន់អំពីទូកបត់ជាតិតើស៊ីណនមានប្រតិកម្មបែបណាដែរចំពោះវិវត្តការវិវត្តចុងក្រោយនៅប្រទេសកម្ពុជានេះខ្ញុំគិតថាជារឿងអស់សំណោចមួយសម្រាប់អ្នកនយោបាយសុខខ្មែរវាទី1យើងនឹងច្បាស់ថាគណៈបកទាំងពីរសុទ្ធសឹងតែជាខ្ញុំអាចប្រើពាក្យអាយ៉ងប៉ុន្តែជាលបែងណាជាកូនបាល់មួយឬកូនកូនអុកមួយសម្រាប់គេយកមកប្រើមានថាអ្នកនយោបាយដែលគិតអំពីប្រយោជន៍បុគ្គលមើលលុយជាសំខាន់ហើយប្រយោជន៍ប្រយោជន៍បំផ្លាញនៅប្រយោជន៍រួមនៃជាតិទី1យើងចង់ចាំថាប្រជាពលរដ្ឋខ្មែរថាគណៈបកមានតែ2ធំធំនៅក្នុងប្រទេសកម្ពុជាដែលមានអសនៈថាពុតប្រជែងគ្នាអញ្ចឹងគណៈបកយុវជនកម្ពុជាគណៈបកមិនវិចសុំសឹងតែគណៈបកស្អុយស្អុយមានថាប្រធានក៏ស្អុយគណៈបកក៏ស្អុយគណៈគ្រប់គ្រងក៏ស្អុយទៀតដូច្នេះខ្ញុំជឿថាទោះបីធ្វើយ៉ាងណាក៏មិនអាចនឹងបំបត្តិនៅគណៈបកស្រួលជាបើតុលាការយកពាក្យបណ្ដឹងនេះមករំលាយសង្គ្រោះជាតិចាស់ពិតមែនប៉ុន្តែពលរដ្ឋដែលគ្រប់គ្រងសង្គ្រោះជាតិរាប់លាននេះមិនអាចរំលាយបានទេអញ្ចឹងការបោះឆ្នោតវិញខ្ញុំអាចខ្ញុំជឿថាមិនអាចទទួលយកបាននៅពេលអាគាត់បើកណីមានករណីយ៉ាងណាឡើងមែនបាទនេះជាការយល់ឃើញរបស់ខ្ញុំក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះនៅពេលដែលមានគណៈបកពីដាក់ពាក្យឲ្យតុលាការអាចនឹងចាត់វិធានការប៉ុន្តែស៊ីណនគិតថាបើសិនចាត់វិធានការក៏ដោយក៏មិនអាចរំលាយគណៈបកសង្គ្រោះជាតិឬមួយរំលាយអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិបានទេខ្ញុំគិតពីចំណុចទី1ខ្ញុំនៅតែប្រកាន់គោលជំហរថាមិនអាចរំលាយគណៈបកសង្គ្រោះជាតិបានបាទហេតុផលត្រង់ថាបើគេចង់រំលាយមិនមែនគេមករំលាយចាំពេលនៅពេលនេះទេគេអាចនឹងធ្វើមុនចាប់កិនសខាទៅទៀតអញ្ចឹងគ្រាន់តែគេចង់បំបែកនៅសម្លេងចង់ធ្វើទុកបុកម្នេញដើម្បីឲ្យយើងអត់មានឱកាសការធ្វើការប្រកួតប្រជែងគ្នាទី1គេដឹងថាកម្លាំងនៃការគ្រប់គ្រងគណៈបកសង្គ្រោះនៅតែបន្តខ្លាំងដូច្នេះទេខ្ញុំគិតថាវាគ្រាន់ជាតបែងនេះមួយសម្រាប់គណៈបកកណ្ដាលអាជ្ញាការធ្វើបំពន់អន្តរជាតិយកផ្លូវច្បាប់មកពីសង្កត់ប៉ុន្តែបើបិទបើរំលាយសង្គ្រោះជាតិមានគណៈប្រទេសកម្ពុជានឹងមានទុកជាតិធ្ងន់បាទអន្តរជាតិខ្ញុំជឿថាមិនអាចនឹងឈរមើលបានទៀតទេបញ្ហាសន្តិកម្មយើងនិយាយថាសម្ពាធវាយើងតូចមួយប៉ុន្តែយើងនិយាយសន្តិកម្មវាលក្ខណ៍ធ្ងន់ក៏បាទអាមេរិកអឺរ៉ុបបាទគេបិទទីផ្សារពលករបាត់ទីសាងាប់រៀតតែចេញទៅខ្ញុំជឿថាបញ្ហាសំខាន់គឺរដ្ឋាភិបាលលោកហ៊ុនសែនជាតួត្រូវយ៉ាងរឿងនេះជារឿងសំខាន់មែនទែនប្រជាជាតិយ៉ាងខ្ញុំគិតថាលោកហ៊ុនសែនគាត់គួរតែវិលត្រឡប់មកវិញទៅលើការប្រគល់ប្រជាគ្នាដែលគាត់ធ្លាប់តែមានប្រសាសន៍ថាយើងប្រើគោលនយោបាយនិងគោលនយោបាយគួរគ្នាកុំឲ្យយើងយកផ្លូវច្បាប់មកពីសង្កត់អ្នកមកខាងហើយឲ្យយើងនឹងគេថាយើងចងដៃចងជើងគេឲ្យទៅគេទៅគុណមកយើងវាមិនអាចជារឿងយុទ្ធសាស្ត្រមួយទេអញ្ចឹងអន្តរជាតិខ្ញុំជឿថាជាពិសេសពលរដ្ឋខ្មែរទាំងអស់នៅទូទាំងពិភពលោកគាត់មិនអាចទទួលបានទេបាទនេះជាការយល់ឃើញរបស់ខ្ញុំលោកជឹមស៊ីណុនបានស្មានថានៅចុងបញ្ចប់នៃបាតកម្មនេះយ៉ាងហោចណាស់មានបាតកោប្រមាណ700អ្នកចូលរួមបាតកម្មបានរំសាយទៅនៅវេលាប្រមាណម៉ោង4រសៀលហើយក្រុមបាតកោក៏រូតរះវិលត្រឡប់ទៅកាន់ការដ្ឋានរបស់គេវិញតែរៀងៗខ្លួនដើម្បីឲ្យទាន់បានធ្វើការវិញនៅថ្ងៃច័ន្ទខ្ញុំជឿនច័ន្ទបុត្រអាស៊ីសេរីរាយការណ៍ពីក្រុងស៊ីអ៊ូលនៃប្រទេសកូរ៉េខាងត្បូង
បាទលោកនាយកកញ្ញាជាទីមេត្រីបាតកម្មនៅប្រទេសកូរ៉េខាងត្បូងបានបញ្ចប់ទៅហើយក៏ប៉ុន្តែខ្ញុំនៅមានសំណួរនិងមានចម្ងល់មួយចំនួនតាក់ទងនឹងការធ្វើបាតកម្មនៅប្រទេសកូរ៉េនោះហើយសំណួរនេះខ្ញុំនឹងប្រគល់ជូនទៅលោកយឹមស៊ីណុនដែលជាអ្នករៀបចំធ្វើបាតកម្មនៅក្នុងទីក្រុងស៊ីអ៊ូលឥឡូវនេះខ្ញុំបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងលោកយឹមស៊ីណុនហើយខ្ញុំបាទសូមជម្រាបសួរលោកយឹមស៊ីណុនប
นูมุ้ยจังดังปะแทมปีเลอไว้ได้ลูกจุนจันบทบาลรีกาบันไหมนี่จังจังดังเป็นลูกเวนทาตาปฏิกรรมในปฏิกรีขังสบงนู้มีจุกใจประมาณบ้านแบบบางคนคิดก็ทายทายนี่จีประวัติศาสตร์มวยทำไมสำหรับตัวเราทำไมในเรื่องตัดใดปฏิกรีเวลาคนเราในยืนดักกำลังติดดามก็ยืนกำลังตัดตรงทายอย่างตอนนั้นเตะไปจีคนเราดวงในจำนวนคนรอดในยืนก้อนในตะบันโตโจมาก็คือหาประแฮแต่ตามตัวได้ผู้เชี่ยวชาญรอบจุดนู้นนั่งอ่อยเป็นเล่นอยู่ปั้นแต่ตามธรรมดาในประเทศเรื่องอนาคตพิมีนแกทาการศึกษาการตัดสินเรื่องต่างๆนั่นคือจุดนู้นจะล็อกไปผมเปิดเลยเนี่ยตัวผมคนเลยเนี่ยดิจิเอไว้แต่ยังก่อนก็ให้เพียงตัวมือเคยทาตัวนี้ดิจิตัวนี้มือตัวนี้มันจะทำรอบไว้บางคนมาจึงก่อนหน้าเด็กโตงบจะได้ตัวใบปีกระนั้นบางคนมันจับตามก่อนมาจุดนู้นมันตอนปลุกเนี่ยปั้นแต่เราดำมองนับปีมองมองมวยเราดำที่คือความต่างมองเป็นดังตาหรือความเดินกันอะไรมาเยอะจังเลยบ้างบ้านสินอนขยมไม่ใช่ขยมบ้านสตาร์ทสกเรติกาบอลลูกจุนจัดบทได้อ่อมปีจุดนวลปาตะกอได้โจรวมในขนมการทัวร์ปาตะกรรมนี่ซาปอร์มิลเฟนยูบานจบสายทานได้โจรวมปาตะกรรมนั่งเมียนจุดนวลประหารจิตปีโรยเนี่ยผ่อนนั่งเตะแล้วก็ปัตย์สกเรติกาเซนเซจิตทำเมียนจุดนวลเลือกปีนังเราดอผมเปอร์โรยเนี่ยไอเชียงจังจะดามก็ปัจจัยบูลฮัตไอ้ได้ลูกอาจเป็นเจ้าบ้านได้ทาจำนวนเหมือนลูกจุนจะบนทำเยนกินทอดลูทอดบีเหลือคือปูได้เคยมีจำนวนแต่ตัวปัจจัยบอลนึงเนี่ยถือปาตะกอปาตะกำติมมีติมมาบางคลาคลายจังก็ปัจจัยลูกยมสินน้อมมีเอาไว้เป็นเจ้าบัตรแทนที่จมปูกาโจรวมหรือมวยกอมีการสอบไซปีจำนวนข้อเคลียร์ในการโจรวมปาตะกำในทั้งไงในขนมปติโกเรคังตะบงนุ่มไปแต่ปัจจัยมันเหมือนจังเรียนปัจจัยที่จมูกนั้นแตกตาหรือพอโรงเรียนแต่ความจีจีเบียเวลากรอนแต่เชียตาหรือความโรงเรียนหลับใบสำหรับที่โยกกลมควันมันเคยแบบเด็กตาจะน่ะยังชมกระทาเอาไว้เด็กคือนี่คือจะทาคือคือปากคุณไอเด็กวิ่งที่คือคือรถขมายถูกไหมนี่คือมันมือจะเลือดแต่กับพอนพอโรงเรียนเปรียบยิ่งนั่งมวยที่เกี่ยมีนกับความเฟซบุ๊กในจีพอโรงเรียนแต่ตอนหายกาแต่เลื่อนให้นังเบียนตุกตะพีนุเชียงบ้านเคยปอดเบียนยักษ์ใส่ได้แบบเคยยุคที่ติดทอนกาปีเมาของใบเปลือกเมาตับเปลือกในบองโอนยังเมาตับกองใบสุกามจนยังเมาตับใบริบจำปีตังนั่นคือการทอนของข้าวเปียกเปียกวยเมาแบบปีตังช่วยตับใบยมของข้าวอันนี้จีจุดจะโอเคตับใบของกาวีแต่หายจำหมดแบบจะจำหายขังเอาเนี่ยก่อนจะเอาเนี่ยจะรวมเจ็ดวันปีให้ยมบ้านเคยรู้ตลอดแก่ดีสุดขมายประจำประเทศเกาหลีเคยบังคับปีตุสนาทาคนรับขมายนั่งโจรมปฏิกรรมตะเจียงมีการก่อนจุดยืนจะดังเพียงโจธานี่เหมือนแม่นจีสมตีแล้วก็แกธาเบียดเพื่อการบังหยาการสุดตุไปพิยมจีแกธาคนรับทอมดาก็เปิดแม่นคอนแทคเชื่อมอาตุธาสมตีนี่เชื่อสมัยมวยได้มันอายแต่ตัวอย่างบ้านตรังสักบางขยมจีกวดนี่ชมพูแต่ดีใจแท้แต่ตาปูรักขมาแต่ก็ลูกตู้ไปเหมือนเนี้ยปีเนี้ยแต่ตาหมกมุกหมกต่ำไปไอ้หมกต่ำไปจังบ้านแกท่ากาซาสมกาอันตรายอมนามวยปีกุมกระทาบ้านนุ่งริมกวดปีไอ้แต่ตัวต่ำมาเอาไปเป็นมวยปูนะหมกสักหรือก็หมกปีจาร์นาหมกตัวยกนั่นเอาไว้ได้จีกาซาสมกุมกวดอันนั้นมันก็หาสัตว์ตู้ผมราดปูรวดตอนแรกตุ้นนี่วิจิลขณะตุ้นบังราฟต์ตามันไปจากเงี้ยมันยิ่งปะปนยังมันกินนี่จีบเสียอันยาโทจนจิตเกเรเนี่ยในจุดปลายเกเรกี่บ้านในยี่ห้อเงี้ยมในยี่ห้อจีบุญนั่งอันยาโทเกจันนับเป็นอันดับมันอยากเก็บปากกามไม่คิดคิดซูมาท่าใครบันทุกบางยังนั่งยินกาคุยกาสมริบของใครให้มันบันทึกกาเชื่อมคุยของเรื่องยิ่งเตรียมใจที่เราเตรียมใจที่เราเอียนเทียบกันแล้วก่อนได้ในกระดาษในการลงจำสตาร์การ์ดตู้เสียบตั้งเสียบสตาร์ไอเดนกราฟิงและกระดาษเชียร์และการ์ดตู้นั่นนะแล้วยังมีการตกใจในเฟรดบานเคยจะติดเทียบมวยเชียงกระดา
nhóm khi nhóm cái thay nít mình đang dịch tư rồi bác chỉ vừa rồi mài thì với nhóm dịch quất nhóm cua nát đây tua nơi cái đặc biệt làm nhà cái đặc mà xong ឬក៏ចូលមកស្ដាប់នៅអ្វីដែលជាពលរដ្ឋរបស់ខ្លួនចង់ត្រូវការអានេះជាវិធានមួយឃើញបាទលោកស៊ីណុនខ្ញុំចង់ដឹងមួយចំណុចទៀតមិញលោកថាមានការគម្រាមកំហែងពីមន្ត្រីទូតដែលប្រចាំនៅប្រទេសកូរ៉េខាងត្បូងនោះគាត់គម្រាមយ៉ាងមិនខ្លាចទៅហើយប្រជាពលរដ្ឋក៏ពលករដែលចូលរួមធ្វើបាតកម្មនៅថ្ងៃនេះគាត់មានការខ្លាចរអាឬក៏ភ័យទៅនឹងការគម្រាមរបស់មន្ត្រីទូតនឹងដែរទេបាទ ចាំពិតគឺជារឿងសម័យទៅហើយសម្រាប់ការគម្រាមរបស់រដ្ឋាភិបាលកម្ពុជាគណៈបាលជំនុំជាជារាជាជាគំនិតឬក៏ជាជាទស្សនៈរបស់គេជាគ្រឹះជាមូលដ្ឋានមួយសម្រាប់ពួកគេដើម្បីធ្វើការផ្នែកនយោបាយទីមួយគឺមិនមានប្រកួតប្រជែងគ្នាតែលើទស្សនៈនយោបាយកម្មវិធីនយោបាយនេះគឺវាចូលចិត្តប្រើរបៀបគុំនេះរបៀបប៉ុលពតអញ្ចឹងអ្នកដែលកំអែលប៉ុលពតនោះគឺនៅតែដិតជាប់នៅនៅតាមមន្ត្រីទាំងអស់នោះ ខ្ញុំការគម្រាមបំផែងតាំងពីមុនគាត់នៅក្នុងប្រកាសធ្វើបាតកម្មមន្ត្រីទូតមន្ត្រីអីហ្នឹងគឺនាំរៀបភ័យបាត់ដៃបាត់ជើងបាទបង្កើតអាខោនខ្លែងខ្លាយដើម្បីបង្ខំបំភ័យព័ត៌មានបើមានការគម្រាមថាបើពលករមកទៅចាប់ឬក៏គេនឹងកាត់បន្ថយកូតាពលករយ៉ាងអានេះគឺគ្រាន់តែជាយុទ្ធសាស្ត្រមួយសម្រាប់គេបង្អាក់នៅកម្លាំងអ្នកចូលរួមគាត់មាន បងប្អូនយើងខ្លះហ្នឹងគាត់អាចចូលថាវានឹងអាចកើតឡើងមែនប៉ុន្តែជាធម្មតាជាទូទៅទៅបងប្អូនគាត់បានយល់ច្រើនអំពីការថាសិទ្ធិយ៉ាងម៉េចនៅក្នុងប្រទេសកូរ៉េដែលជាប្រទេសជាវិស័យគឺបើសិទ្ធិយ៉ាងម៉េចហើយគាត់បានមកចូលរួមហ្នឹងគាត់កាន់តែព្រឹកនេះទេថាការដែលគេនិយាយមិនមែនជាការប៉ុណ្ណាអាញាធរគេគេមកពីកងពៀគេផ្ដាល់ពីជំនួយលើកទឹកចិត្តអានោះខ្ញុំគិតថាជាការបរាជ័យឬក៏ជាការលាតត្រដាងនៅភាពទុច្ចរិត ឬក៏ភាពដែលធ្វើការមួយដែលថាមិនល្អរបស់ស្ថាប័នរដ្ឋមួយទៅវិជ្ជាបាទបាទករណីមួយទៀតខ្ញុំចង់បញ្ជាក់ពីលោកដែរសារព័ត៌មានដែលគ្រប់គ្រងរដ្ឋាភិបាលលហ៊ុនសែនបានផ្សាយថាលោកជុនច័ន្ទបុត្រនឹងបានធ្វើដំណើរទៅធ្វើបាតកម្មនៅប្រទេសកូរ៉េខាងត្បូងនោះតើហេតុអ្វីបានជាការរៀបចំដឹកនាំធ្វើបាតកម្មនោះមិនមែនជារូបលោកទៅវិញបាទ ខ្ញុំនៅតែអត់សំណើចមកអត់សំណើចជាតិដងថាខ្ញុំឃើញចំណងជើងរបស់ព្រះយុខឃើញជាខ្ញុំសើចហើយខ្ញុំនៅតែប្រកាន់ចំហថាខ្ញុំមានបញ្ចង់ទៅគេថាបកស្រាយអីជាមួយនឹងព័ត៌មានដែលខ្វះជាវគ្គអ្នកគ្រាន់តែជាព័ត៌មានកូនក្មេងយកមកបន្លាយលេងហ្នឹងខ្ញុំគិតថាវាមិនសំណើចយើងទៅឲ្យតម្លៃនឹងការនិយាយបោះស្រាយប៉ុន្តែដោយសារតែជំនួសខ្ញុំត្រូវតែបញ្ជាក់ត្រង់ថា បើលោកជំនាន់បុតជាអ្នកដឹកនាំបាតកម្មឬក៏ជាអ្នកនៅក្រៅខ្នងឬក៏អ្នកប្រកាសទៅបាតកម្មដែរមិនមែនចំនួនអ្នកចូលរួមប៉ុណ្ណឹងទេតែបាទខ្ញុំនិយាយចឹងអាចនឹងរាប់មើលអ្នកក៏ចូលរួមដែរពួកឯងនៅប្រទេសកូរ៉េនេះខ្ញុំដើរខ្ញុំជួយលោកជំនាន់បុតថាជួបពលករបស់យើងអ្នកដែលទេអ្នកដែលតាក់ទងមកដើម្បីចង់ជួយគាត់មកទល់ពេលនេះបាទមកទល់ពេលខ្ញុំចង់និយាយគំពងតែមានពលកររាប់សិបអ្នកទៀតកំពុងតែរងចាំលោកជំន
កម្មនៅគោលជំហរឬក៏គណៈបកណាមួយទីគាត់ចង់បង្ហាញគាត់ចង់នាំទៀតទឹកចិត្តឬក៏សកម្មភាពរបស់ពលរដ្ឋខ្មែរដើម្បីបង្ហាញឲ្យអន្តរជាតិឲ្យពលរដ្ឋខ្មែរទូទៅបានដឹងថាពលរដ្ឋខ្មែររបស់យើងនៅប្រទេសកូរ៉េកំពុងតែធ្វើអ្វីហើយការគាត់ទឹកចិត្តរបស់គាត់ក្នុងការគិតអំពីជាតិដែរបាទអ៊ីចឹងការផ្សព្វផ្សាយណាមួយដែលខ្ញុំអ្នកដឹកនាំទៅជាមិនមានឈ្មោះខ្ញុំទៅជាមានឈ្មោះលោកជនញ៉ាំគាត់នេះខ្ញុំគិតថាវាជារឿងមួយដែលវាធ្វើពីពួកគេគិតស្មានតែពលរដ្ឋខ្មែរគឺជាអង្កេតឬក៏ជាមនុស្សមួយដែលលោកគង់បន្តអីសោះអ៊ីចឹងខ្ញុំគិតថាមិនគួរណាឲ្យតម្លៃទៅប្រតិកម្មជាមួយនឹងសម្ដីឬក៏សារព័ត៌មានដែលគ្មានជីវៈបែបនេះទេបាទបាទអញ្ចឹងបានន័យថាការធ្វើបាតកម្មនៅទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងនោះគឺលោកយឹមស៊ីណុនអ្នកដឹកនាំមិនមែនលោកជុនច័ន្ទបុត្រទេបាទតាមពិតនិយាយអស់ទៅខ្ញុំតែឯងហ្នឹងបើខ្ញុំធ្វើគ្នាច្រើនខ្ញុំមានបង្ហាញពីកម្លាំងលឹះហ្នឹងវានៅមានឥទ្ធិពលលើមិនទេប៉ុន្តែចាំបញ្ជាក់ទីមួយជំនាញដំបូងខ្ញុំធ្វើតែតែឯងនេះពួកទូតឬក៏មន្ត្រីគណៈបព្វជនឬក៏មន្ត្រីការងាររៀបបាទមានតែយើងអាចនោះអាចរៀបនោះទៅហើយអញ្ចឹងបើខ្ញុំនៅតែបញ្ជាក់ចម្បងថាបើមាននៅតែមានប្រតិកម្មមានការគម្រាមបង្ខំណាមួយមកលើពលករឬមកលើសិទ្ធិរបស់ពលរដ្ឋនៅប្រទេសកូរ៉េទៀតនឹងមានបដកម្មជាប្រចាំទៀតនៅប្រទេសកូរ៉េបាទទៅបាទពួកយើងទីនេះគឺយើងកាន់ចម្បងទី1យើងឲ្យមានបដកម្មជាប្រចាំខែដើម្បីឲ្យមានលទ្ធផលនៃការដោះស្រាយណាមួយដើម្បីជួនដល់លោកអាដាមគុណវិថាក៏ដូចជាមានទឹកបោះឆ្នោតប្រជាធិបតេយ្យនោះអញ្ចឹងនេះ
mình nên chỉ ca cầm riêng bậc nhóm bậc tay con để chỉ ca bằng hai tập kỷ môn làm pi chăm tiệt và sử dụng từ này nhớ nên chỉ chuyển thiên làm bông phần tay chuyển thiên pi nên bây giờ nó cũng dừng đang bật to phơi được một tiệt và bạn bạn khi ông đang miên sầm nua mua tiết trong bậc trẻ đã tha ta ca phơi bậc cam bậc chăng nhà rót thải ba mà lục hồn sán chìm xe tiêm tia đòn lên lục cam sạc há tiêm tia đòn lên nhẹ nhõm bài xin tiết đại chúng tôi chọn cùng lúc เมื่อปัจจุบันเราใกล้ปีปัจจุบันเราปุ่นละก็ได้ทุกการในประเทศกุเรนั้นตามเมื่อปัจจุบันเราได้สกัดตั้งปีศพมาหรือมวยกอปีประเทศฝรั่งสหรัฐอเมริกาหรือกอปีประเทศนับเส้นชีวิตจะโจรมาได้หรือมวยกอเมียนแต่ปุ่นละในขนมประเทศกุเรนั้นแต่มองได้บ้านลูกศิษย์นั้นมาเพื่อใช้คือเมียนบองโอนในก่อนมาตีมวยบินตัดหรือจะไปในรีจิตเส้นในรีเดียกับไปกุเรก่อนมาใช้ในรักก่อนมาตีนี้ก่อนบ้านรุ่งเนื้อก่อนเมียนโกนเมียนไต้ให้ ขึ้นมาจุดจมูกน้องบองโอนในรีเชอร์นั่นได้ก่อนมาตีนี้ก่อนบ้านยิ่งจูธาหัดไอ้บ้านมาคลาเจอใจไอ้มาอัดนี่ค่ะใครก็ได้จนที่ก็ท่าเมื่อได้เงียบเครื่องเมาบุกเครื่องเมาตั้งปีชั่งมุ่งบุกเครื่องเมาปัดตะกำเครื่องเมาไอ้เดาไอ้บุกเครื่องชิ้นจับนะให้เมียนกองใครเหมือนเนี้ยกวาดกาใครเมียนโกนไปแล้วกวาดลายดีจีจีไปซ่ากันเลยกวาดจุ่มมากวาดชิ้นจับแล้วการรุ่งเครื่องกระดาเคยตัดเทียบในการที่จวนบักบาตามจีนั่งยังเครื่อง เพียงพอเพียงก็ท่าวิจิการจุกจีมือเดือดคมให้จีมุตระมุ่ยแต่มุตระนี้ก็จะกระทาเข้มอาจตักนวมบองโอนเอาเยื่อเอาปานมาปักหางเอาพิษตักเด็กการชี้จับเด็กการจังปานเอาไอ้เราท่าบ้านปานเสร็จกู้ให้เข้มเข้มเนื้อแต่ประกันกำเนิดกระทาเราท่าบ้านกู้นะเยื่อเหมือนปานโยกีเบียโยเวตการปักหางเจ้าชี้การชี้กับมาการเมืองนี้จะกระนวมชี้ไปเสียสุดในองค์แทนดูสิคือยื่นการซ่อม ปีเตียนปีเด็กมาอุตส่าห์ซ้อมเอาสมรู้เอาเงินตาจอจ้าเอาเงินตาเกล้าตักปนทอยแล้วก็บรรทุนเอากำพังหรือโยบายในกลุ่มเตือนเชียร์ยังที่ลูกกูน่าจะโยมาเก็บสักไม่พิจารณาผมเอาจะทั้งอันนี้ประชังอันนี้ประชังที่ครูบุญปีที่มันจีการตัดปุ้ยบุญบอบเชียร์ใต้ที่เต้าตาเอาเงินตาประชังการเต็มที่อันนี้คือเรื่องมุ่งแต่ไปคุปลูกหรือตู้สกอตแลนด์แต่ทำปฏิกรรมเชียร์มาที่บ้านบาทสมอกุลลูกยมสินอแต่บานพอดอล บาสมเพียรดอลอาชีพใช้ในเครื่องออกการที่บ้านบาสมออกคนบาสคนบาสจะเรียบเรียง